ពិភពរឿងនិទានរឿងប្រវត្តិភ្នំដូនពេញដើមកំណើតទីក្រុងភ្នំពេញភ្នំដែលសន្មតជានាមទីក្រុងរបស់ខ្មែរគឺជាទីក្រុងភ្នំពេញសព្វថ្ងៃកើតមានតាំងពីមុនពេលស្ថាបនាព្រះរាជវាំងដោយមានរឿងដំណាលថាក្នុងការកន្លងទៅហើយគ.ស.1372មានដូនចាស់ម្នាក់ឈ្មោះពេញជាអ្នកមានទ្រព្យសម្បត្តិបរិបូរណ៍មានទីដំណើរនៅក្បែរច្រាំងមួយទន្លេ4មុខតែគាត់សង់នៅលើទូលតូចខាងកាត់ភូមិតូចមួយថ្ងៃមួយទីនោះមានភ្លៀងធ្លាក់យ៉ាងខ្លាំងទឹកទន្លេជន់លិចលហល្ហឹមដូនពេញឃើញដូច្នោះក៏ចុះទៅកំពង់ទឹកស្រាប់តែឃើញដើមគគីរធំមួយអណ្ដែតមកក្បែរច្រាំងដោយអំណាចទឹកហូរវិលចុះឡើងដើមគគីរនោះចេះតែអណ្ដែតវិលវល់នៅក្បែរច្រាំងនោះមិនទៅណាសោះលោកដូនពេញឃើញដូច្នេះក៏ប្រញាប់រត់ទៅអំពាវនាវហៅអ្នកចិត្តខាងឲ្យមកជួយទីងដើមគគីរនោះឡើងលើអ្នកចិត្តខាងក៏នាំគ្នាយកខ្សែពូទៅចងហើយអស់រំកិលមកតែម្ដងទៅម្ដងទោះតែមកដល់លើមាត់ច្រាំងពេលដែលដូនពេញយកកំណាត់ឈើទៅកោសសម្អាតគាត់ចាប់តែបានឃើញក្នុងប្រហោងឈើគគីរនោះមានព្រះពុទ្ធរូបតូចតូចធ្វើអំពីសំរិទ្ធនិងទេវរូបមួយអង្គទៀតធ្វើអំពីថ្មទេវរូបនោះព្រំឈរព្រះហោមកខាងកាន់ដំបងព្រះហោមកខាងទៀតកាន់ចឹងព្រះកេសាបួងដូនពេញនៅអ្នកចិត្តខាងដែលបានទៅជួយក៏មានសេចក្តីត្រេកអរណាស់ហើយដោយបានរើសបានរបស់ជាទីគោរពក៏នាំគ្នាដង្ហែព្រះបរិមាទាំងអស់នោះមកទុកដល់ព្រះដូនពេញហើយដូនពេញក៏សង់ខ្ទមទូចមួយទុកតម្កល់ជាមន្តអសានសិនថ្ងៃក្រោយមកដូនពេញក៏បាននាំពីវនីឲ្យអ្នកចិត្តខាងគឺលើកដីពូនភ្នំដែលនៅខាងលិចផ្ទះរបស់គាត់នោះឲ្យទៅជាភ្នំធំមែនតែនបន្ទប់នោះគាត់ក៏អង្គអាចធ្វើគូគីនោះធ្វើជាសសរវិហារដែលគាត់បំរុងសង់នៅលើភ្នំនោះក្នុងគ្រិស្តសករាជ1372ដូនពេញនិងអ្នកស្រុកជាច្រើនអ្នកបានស្រុះចូលបបួលគ្នាកសាងព្រះវិហារមួយខ្នងប្រក់ស្បូវក្លៀងនៅលើកំពូលភ្នំនោះបន្ទាប់មកដូនពេញបានដង្ហែព្រះពុទ្ធរូបសម្រាប់ទាំង4អង្គនោះទៅដង្កល់ទុកនៅក្នុងព្រះវិហារនោះចំណែកទេវរូបមួយអង្គទៀតគាត់ដង្ហែទៅដង្កល់ទុកនៅលើអាសនៈមួយនៅខាងជើងក្នុងខាងកើតហើយដោយគាត់យល់ថាទេវរូបនេះអណ្ដែតទឹកប្រសាទមកពីស្រុកលាវនិងមានរូបរាងដូចជាលាវគាត់ក៏សន្មតនាមថាអ្នកតាព្រះចៅនាមនេះក៏ជប់រហូតមិនអស់សប្ថ្ងៃការកសាងព្រះវិហាររួចហើយដូនពេញក៏និមន្តព្រះសង្ឃមកគង់នៅលើជើងភ្នំនោះនៅទីខាងលិចគឺកើតមានឈ្មោះថាវត្តភ្នំដូនពេញតែសប្ថ្ងៃនេះគេហៅកាត់ថាវត្តភ្នំហើយនៅភូមិនោះគេក៏ហៅថាភ្នំពេញតាំងពីពេលនោះមករហូតដល់សប្ថ្ងៃហើយព្រះពុទ្ធរូបទាំង4អង្គនិងអ្នកតាប្រចាំនោះក៏បានមកជាមហិទ្ធិឫទ្ធិឲ្យឃើញប្រការស័ក្តិសិទ្ធិណាស់អ្នកណាបំស្រន់ក៏បានសម្ដែងដោយបំណងនេះជាជំនឿរបស់អ្នកស្រុកនេះហើយជាដើមកំណើតទីក្រុងភ្នំពេញក្រៅពីនោះរវាង60ឆ្នាំក៏បានកើតជាទីក្រុងរបស់ស្ដេចខ្មែរយ៉ាងស្ដុកស្ដម្ភរឿងក៏ដល់សេចក្ដីនិទានបញ្ចប់អរគុណចំពោះការទស្សនាពីដើមរហូតដល់ចប់កុំភ្លេចចុច Subscribe ផងណា